យើងមិនពេញចិត្តនឹងរដ្ឋអំណាចដាច់ការរបស់បុនអាយ៉ងហ៊ុនសែនដែលបានគ្រប់គ្រងស្រុកមកជិត30ឆ្នាំកន្លងមកដោយបំរើតែប្រយោជន៍ចោលឈ្លានពានយួនជាចៅហ្វាយនិងដោយមានការគ្រប់គ្រងពីចិនកុម្មុយនីសក្នុងការប្រព្រឹត្តនៅអំពើបំផ្លាញធនធានធម្មជាតិខ្មែរមានការតម្លើងក្រុមហ៊ុនចិនចំប្រទានដីកាប់បំផ្លាញព្រៃឈើការកាយដីជីករករ៉ែការសង់ទំនប់ប៉ះពាល់ដល់ជីវភាពរស់នៅរបស់ខ្មែររាប់ពាន់គ្រួសារជាដើមហើយយើងក៏បានបញ្ចេញសន្ទៈប្រាប់ទៅពិភពលោកថាយើងមិនចង់ឃើញរបបម៉ាហ្វីយ៉ាប្រកាសនេះមានជីវិតបន្តអំពើខុសខើបាញ់ប្រហារសម្រាប់ជនជាតិឯងឥតឈប់ឈរយ៉ាងនេះឡើយគឺយើងបាននាំគ្នាស្រែកយំអង្វរសុំជំនួយពីសហគមន៍អន្តរជាតិដើម្បីជួយរកដំណោះស្រាយបន្ធូរឬបំបត្តិទុក្ខវេទនារបស់យើងតាំងពីមុនការបោះឆ្នោតថ្ងៃ28កក្កដាឆ្នាំ2013មករួមទាំងការប្រឹងប្រែងធ្វើមហាបាតុកម្មអង្វរឲ្យហ៊ុនសែនចុះចេញពីអំណាចក៏ប៉ុន្តែដោយតែបដិវត្តការឈូកបានប្រមាថមួយឃើញនឹងប្រាប់ឲ្យដឹងរួចមកហើយថាហ៊ុនសែនជាជួនក្រាំងអំណាចមិនព្រមចុះចេញទេព្រោះអំណាចនេះវាផ្អែមទៀតទៅខ្មុំទៅទៀតព្រោះវាធ្វើឲ្យគេនិងគ្រួសារគេក្លាយជាមហាសេដ្ឋីប្រាក់ដុល្លាររាប់បានចាយមិនអស់រស់យ៉ាងធូរធាររាប់ដំណលើកំណត់ទឹកភ្នែកប្រជាប្រដ្ឋខ្មែរបន្ថែមលើការក្តាប់អភ័យឯកសិទ្ធិនេះឲ្យជាប់សកម្មភាពទាំងឡាយណារបស់គណៈបកប្រឆាំងឬរបស់ប្រជាពលរដ្ឋដែលអាចជាឧបតៈដល់ប្រយោជន៍ហ៊ុនសែននិងគ្រួសាររបស់ហ៊ុនសែនដូចជាការធ្វើបាតុកម្មបិទផ្លូវចរាចរណ៍អាចធ្វើឲ្យសេដ្ឋកិច្ចបន់ម៉ាហ្វីយ៉ាជួបគៀងត្រូវតែមានការបង្ក្រាបដោយអាវុធជានិច្ចហើយហេតុការបាញ់ប្រហារទៅលើកម្មករធ្វើឲ្យស្លាប់ជា10នាក់របួសជា20នាក់នឹងត្រូវចាប់ដាក់គុកទាំងព្រះសង្ឃទាំងក្រហស្ថអើពិភពលោកផងនោះកាលពីថ្ងៃទី2ដើមខែមករាឆ្នាំនេះមិនធ្វើឲ្យសហគមន៍អន្តរជាតិជាពិសេសអង្គការសហប្រជាជាតិមើលឃើញថាជាបញ្ហារវាងខ្មែរនិងយួនទីផ្ទុយទៅវិញគេមើលឃើញថាជាបញ្ហារវាងគណៈបកខ្មែរទីគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលកំពុងតែដណ្ដើមអំណាចនេះតាមរយៈការគ្រប់គ្រងនៃប្រជាពលរដ្ឋដល់គណៈបក្សសង្គ្រោះជាតិគឺជាបញ្ហារវាងខ្មែរនិងខ្មែរស្មោះហេតុនេះហើយបានជាទីឃើញលោកតំណាងពិសេសរបស់អង្គការសហប្រជាជាតិគឺលោកសុរិយាប្រសាទសុបាឌីដែលធ្លាប់តែផ្ដល់សេចក្តីសង្ឃឹមដល់ខ្មែរអ្នកស្រឡាញ់ប្រជាធិបតេយ្យផ្ដំជារបបអាយ៉ងហ៊ុនសែននោះឥឡូវនេះប្រែអរិយាប័ត្រស្នើសុំធ្វើជាអ្នកអាជ្ញាកណ្ដាលក្នុងការចរចារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិទៅវិញហើយថែមទាំងប្រឡូយពាក្យថាការប្រពៃហៅចោលឈ្មោះទានយួនខៃយួនពាក្យប្រកាន់ពូជាផងតើទង្វើចុងក្រោយរបស់លោកសុរិយាប្រសាទសុបាឌីមានធ្វើឲ្យខ្មែរក្តៅខ្លឹកត្រជាទេក្តៅនោះគោះពីក្តៅទៅហើយប៉ុន្តែធ្វើម្ដេចបកខ្មែរត្រូវការជំនួយពីអង្គការសហប្រជាជាតិដើម្បីទម្លាក់ហ៊ុនសែនពីអំណាចទៅហើយបើអង្គការសហប្រជាជាតិចង់រលាស់ខ្លួនពីការទទួលខុសត្រូវក្នុងបញ្ហាខ្មែរដើម្បីប្រគល់ឲ្យខ្មែររកដំណោះស្រាយដល់ខ្លួនឯងមែននោះជំរឿរបស់គណៈបកប្រជាជនគឺត្រូវធ្វើឲ្យរដ្ឋាភិបាលចោលក្លាយទៅជារដ្ឋាភិបាលស្របច្បាប់ដោយបញ្ចុះបញ្ចូលឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងសភាចោលឲ្យបានដូចដែលហ៊ុនសែនស្នើទៅលោកសុរិយាសុបាឌីដែរជំរឿរបស់គណៈបក្សសង្គ្រោះជាតិគឺការដើររៀបរកជំនួយឬការគ្រប់គ្រងពីសហគមន៍អន្តរជាតិដល់ខ្លួនដើម្បីជៀសវាងពីការកោតទោសពីប្រជាពលរដ្ឋថាមិនគោរពសន្តិរបស់ប្រជាពលរដ្ឋក្នុងរឿងនេះសម្រាប់ទីសាសនាតអុកជើងចិនតាមចារិកមួយថាគណៈបក្សសង្គ្រោះជាតិបានទទួលការគាំទ្រពីសហគមន៍អន្តរជាតិរួចមកហើយនៅខ្វះតែការគាំទ្រពីចិនថែមទៀតតែប៉ុណ្ណោះដើម្បីទម្លាក់ហ៊ុនសែនពីអំណាចនិងដេញយួនបាន
ខ្មែរចាំបាច់ត្រូវតែចង់មុតជាមួយចិនដើម្បីសេដ្ឋកិច្ចខ្មែរតែអនាគតពិតណាស់ថាទំនាក់ទំនងផ្នែកសេដ្ឋកិច្ចខ្មែរត្រូវការប្រទេសទាំងអស់ក្នុងពិភពលោករួមមានទាំងប្រទេសជិនផងប៉ុន្តែក្នុងកាលៈទេសៈបច្ចុប្បន្ននេះខ្មែរមិនត្រូវដោះស្រាយបញ្ហាសេដ្ឋកិច្ចទេគឺត្រូវដោះស្រាយបញ្ហានយោបាយជាមុន ព្រោះបញ្ហាជាប់កាំងខាងផ្នែកនយោបាយនេះឯងដែលធ្វើឲ្យបញ្ហាសេដ្ឋកិច្ចជាប់កាំងជាស្វ័យប្រវត្តិផងនោះជាធម្មតាទេដែលចិនមានសេដ្ឋកិច្ចរីកចម្រើនព្រោះចិនរកស៊ីជាមួយនឹងគ្រប់ប្រទេសហើយជាមួយនឹងការតាក់ទងផ្នែកសេដ្ឋកិច្ចនេះចិនក៏តែងតែឆ្លៀតបំពាក់មនោគមវិជ្ជាជាឥទ្ធិពលរបស់ខ្លួនដល់រដ្ឋាភិបាលនានាផងដែរដូច្នេះខ្មែរគួរដឹងច្បាស់ថា ពេលណាយើងទៅពឹងប្រទេសណាមួយឲ្យមកធ្វើអន្តរកម្មមកដោះស្រាយលើបញ្ហានយោបាយរបស់ខ្មែរខ្មែរជាពលិកខណ្ឌនិងឥទ្ធិពលប្រទេសនោះមិនផុតឡើយសូម្បីតែតាមផ្លូវក្រៅពីប្រកាសផ្ដល់ជំនួយឥតលក្ខខណ្ឌដល់យើងដូចជាគេផ្ដល់ជំនួយរកពន្ធលៀនដុល្លារឲ្យហ៊ុនសែនជាដើមក៏គេមិនដែលភ្លេចសំណងចងកខ្មែររាប់ដំណដែរការដែលរត់ទៅពឹងអ្នកនេះ มันบานให้รุดตะปึงเนี่ยนี่มันบานให้รุดตะปึงเนี่ยหนุ่ยที่ต้องเวิร์ฟไอ้เลือกกำลังเนี่ยดอกสีหรือเลือกบอลที่แข็งตรงตามไม่รบดำนอกร้ายออยครูนมันแม้นเชื่อต้องเวิร์ฟไอ้เลือกกำลังประจีเชียร์ระบบขมายเอ้นี่คือในหายทานนโยบายเฉลยไว้นุ๊กไปยื่นกระเล็กเมื่อเจอประจีเชียร์ทมทมโดยเชื่อประจีเชียร์เช่นอเมริกาบารังอัลมองกุเรย์และนั่งหลับ ยังสู้ท่าเต๋อคือได้จะปล้นประชิดนาบซิ่งดำไปปงเรื่องประเรื่องเชียร์ระบบเกตีคืออดีคือรัฐแต่อดเชียร์จมพูเรื่องไซคโนงคือนโยบายไซคโนงระบบเกตคือประชิดเชียร์ที่ไปเลือกชั้นจะระบบเชียร์ประรัตที่ดำไปดับสลายนโยบายไซคโนงระบบเกตจะแฮ็ดโดยมาได้บานเชียร์นโยบายขมา จังแต่คิดไว้ติดชั้นจะระบบประชาธิปไตยรุ่นมาแล้วปีมันมกออกโลกอาจคิดแบบนั้นปัจจัยสมัยเฟซบุ๊กนี่ตุ๊กเนี่ยนโยบายการอำนาจก็ดุ๊กเนี่ยนโยบายมันการอำนาจได้มันอาจคิดติดการพิจารณาพุทธประกอบนุกบานเต้แต่พิจารณาดูประชาธิปไตยการไอ้คนแสนจกเซ็งเตรียมนั้นคือมันเหมือนจังไอ้คนแสนบรรโตอำนาจมิติการที่พรำนี้เต้ คือมันตรึกการอัยการะปัตตังครูเชียร์โจรมขนมตะเพียเจ้าตามระยะการจอดชานาบุญนุ่งลอยตุกนงเงียมเหนื่อยไว้แต่จะหายท้ากาบงรูปบงรวมเชียร์นกกระดิ่งเลือกสิ่งนี้เตี๋ยประชีพรัตตะการเป็นยุนปีจำปีพองดิฉันะปัญหาขมาคือจะปัญหาระเวียงประชีพรัตตะการหนึ่งยุนคือจะปัญหาระเวียงประชีพรัตตะการ นั่งอ่านยาวยุ่นคือคนแสนแต่ไม่ดองมันแม้นที่ปัญหาเรื่องคณะปะสังครูชีพจะมีคณะปะประยุทธ์จนกำผีจีตีเนี่ยวิเพียร์ละจ้องเอาสไลด์โลดโจรหมกทื้อที่อัญญากรรมดาวสักซาจีตบัดสไลด์เงินหนึ่งมีการยิ่งจะทางคณะปะเจ้าปะไรกาโดยซาคุมเนี่ยพ้องโดยซาชีวิตซีแปรระบบรองพ้องตาที่อาจจะตกเป็นองค์ท่าที่อัญญากรรมดาวดอกเงินยุติธรรมบานตีพุทธิคเมียนตี ให้กับพฤติกรรมนั้นโยโคลนทางเงินจุดเด็ดข้อเลยสังคมโดยโลกตุริยาประทัดสุบดีก็ขึ้นลาตะพอได้รูปปั้นคนแทนบางท่านรัฐทัดรูนจิตเนี่ยการที่อัตตปไตยเทียบต่อจากนั้นโดยมันโยกรอมอ่อยโลกทวีจิตเนี่ยรบดำนาสลายไปหาขมาต่อให้เอาไว้ปั้นประชีพรักขมาเตรียมที่เราจะติดท้อ คือถ้ามองไปสังคมขมายปัจจุบันนี้เรียบปุ๊บเป็นแต่ดาวอย่างเปื่ออายุติดพ่อตัวแต่อำนาจประดิษฐ์การบอกบอกคุณกระดับตัวโดยฉะนั้นเราจะหาคุ้มอันตรายเดียดนั่งองค์การจะหาประชีพมันอายรบยุติท่อออกมาบานตีมีแต่ประชีพรัฐขมายแต่รบยุติท่อต่อครูนเองไอ้คือมีแต่กำลังสามัคคีจิตสุดล้มตุเล่ผนอกแต่ทั่วออกมามีระดับเพียบรบยุติท่อนั่งรักษาปัญหาเราเองเราวิ่งขมายหนึ่งขมาย พร้อมแจ้งปัญหาเรื่องขมายดังยวนบ้างกำลังคณะปะนโยบายมันแม่นจะกำลังปัดระบบมหาชนด้วยคือจะกำลังจำนางมนุษย์หมวยกลม
ែលមានឆន្ទៈមិនដូចឆន្ទៈរបស់មហាជនឡើយដូច្នេះបើឆន្ទៈរបស់គណៈបកនយោបាយស្របគ្នានឹងឆន្ទៈរបស់មហាជនហើយក៏ប៉ុន្តែបើមានតែយុទ្ធសាស្ត្រត្រេកត្រតចង់តែសម្របសម្រួលទៅនឹងពួកដែលតំណាងឲ្យអយុត្តិធម៌សង្គមនោះគឺមិនអាចធ្វើឲ្យឆន្ទៈមហាជនសម្រេចដោយបំណងបានឡើយព្រោះឲ្យចំគឺមិនអាចរំលំរបបដាច់ការបានហើយក៏រឹតតែមិនអាចដេញចោលយួនឈ្លានពានចេញពីកម្ពុជាបានទៀតគេចេះតែប្រកាសថាគេនៅជាមួយប្រជាពលរដ្ឋខ្មែរជានិច្ចភាសានេះមិនមែនត្រឹមតែអ្នកនយោបាយខ្មែរទេតែយកមកប្រើដោយយកឥរិយាបថសម្របសម្រួលជាតិនិងជៀសវាងការបង្ហូរឈាមគឺចាំបរទេសខ្លះដូចជាបារាំងតាមរយៈរដ្ឋមន្ត្រីការបរទេសលោកលរ៉ង់ហ្វាបយូសក៏បានបញ្ជាក់ថ្មីថ្មីនេះដែរថារដ្ឋាភិបាលបារាំងនៅជាមួយប្រជាពលរដ្ឋខ្មែរជានិច្ចដោយបន្ថែមថាខ្មែរត្រូវការស្ថិរភាពនយោបាយជាចាំបាច់ណាស់ក្នុងគ្រានេះនរណាមិនចង់មានស្ថិរភាពនយោបាយក្នុងប្រទេសរបស់ខ្លួនអាជនខ្មែរចង់បានណាស់នៅស្ថិរភាពនយោបាយមួយដែលគ្មានរបបផ្ដាច់ការហើយពួកកាន់អំណាចផ្ដាច់ការដូចបនអាយ៉ងហ៊ុនសែនក៏ត្រូវការស្ថិរភាពនយោបាយដែរដើម្បីអាចគ្រប់គ្រងស្រុកជាបន្តក្នុងការជិះជាន់ក្នុងបរិយាកាសអយុត្តិធម៌ក្នុងការបង្ខំបង្ខោចធនធានធម្មជាតិខ្មែរនិងបញ្ជូននិកមជនយួនមកក្នុងស្រុកមួយសេរីដោយកណ្ដាប់ដៃដែកបំបិតមាត់ខ្មែរនិងសម្រាប់ខ្មែរដោយនិរន្តរភាពហើយបើស្ថិរភាពនយោបាយរបៀបនេះជាស្ថិរភាពនយោបាយដែលប្រទេសប្រចាំប្រទេសនិងមហាអំណាចសហរដ្ឋអាមេរិកចង់ឃើញនៅកម្ពុជានោះមហាជនខ្មែរមិនអាចទទួលបានទេសូមជ្រាបព្រោះអ្នកដែលជាប្រភពធ្វើឲ្យសង្គមខ្មែរមានអស្ថិរភាពដល់សព្វថ្ងៃនេះគឺចៅយួនអន្តរថៃដែលតែងតែកលាយការពុតពីលក្ខណៈជាជនជាតិស្ដៀនពីនគេទៅជាជនជាតិរងគ្រោះវិញចំពោះត្រជាស្រាលរបស់សហគមន៍អន្តរជាតិព្រមទាំងថោកទាបមិនហ៊ានទទួលស្គាល់ឈ្មោះពុតរបស់ខ្លួនជាយួនផងដូចឈ្មោះជាវៀតណាមដោយចេតនាដើម្បីកលាយប្រវត្តិសាស្ត្រនិងបិទបាំងអំពើឈ្លានពានរបស់ខ្លួនដល់អ្នកជាតិខាងបងប្អូនជនរួមជាតិជាទីមេត្រីឱកាសនេះជាឱកាសដែលយើងមិនអាចឲ្យរំលងបានទេព្រោះជាឱកាសដែលយើងត្រូវស្រោចស្រង់ប្រទេសជាតិទាំងអស់គ្នាព្រោះមានទឹកភូមិយើងកំពុងជួបគ្រោះថ្នាក់ខ្លាំងជាកម្ពុជាក្រោមទី2ក្នុងពេលឆាប់ឆាប់ខាងមុខនេះបើយើងនៅតែប្រកាន់ឋានៈជាប្រធាននេះជាប្រធាននោះមិនព្រមរកឱកាសជួបគ្នាពីព្រោះគ្នាអង្គុយតុជុំគ្នាជជែកគ្នាប្រមូលគ្នានៅក្នុងអង្គការជាដុំកំភួនទីនោះលទ្ធភាពប្រពៃរបស់របស់យើងរៀងខ្លួនមិនអាចយកឈ្នះទៅត្រូវបានទេតាមគំនិតរឹងមាំរបស់ខ្មែរនេះហើយដែលជាយន្តការជំរុញឲ្យកិច្ចព្រមព្រៀងសន្តិភាពប៉ារីសថ្ងៃទី23តុលាឆ្នាំ1991មានការអនុវត្តឡើងវិញដោយយើងបង្ខំឲ្យប្រទេសហត្ថលេខីនេះមានយួននិងថៃជាដើមគ្រប់នៅឆន្ទៈប្រជាពលរដ្ឋខ្មែរដែលប្តេជ្ញាបិញបរទេសយួនចេញពីប្រទេសរបស់ខ្លួននិងទម្លាក់រដ្ឋអំណាចដែលបានមកដោយក្លងឆន្ទៈប្រជាជាតិខ្មែរនោះខ្មែរត្រូវហ៊ានធ្វើបដិវត្តឈប់រកលេសនេះរកលេសនោះមកពន្យឺតដំណើរការរំដោះជាតិទៅនាំឲ្យខាតពេលវេលានិងទុកឱកាសឲ្យសត្រូវពង្រឹងកម្លាំងរបស់វាពីមួយថ្ងៃទៅមួយថ្ងៃយើងពិបាកនឹងផតទល់អង្គការជាតិអន្តរការជាអង្គការចាំបាច់សម្រាប់យើងគ្រប់គ្រងការរំដោះជាតិឲ្យមានប្រសិទ្ធភាពនិងដោយជោគជ័យបានព្រោះអង្គការនេះនឹងយកឆន្ទៈប្រជាជាតិមកធ្វើការអនុវត្តសម្រាប់ស្ដរបបផ្ដាច់ការនិងនេការកុម្មុយនីសចោលឈានទៅក្តាប់លទ្ធិប្រជាធិបតេយ្យឲ្យបាននិងមានប្រសិទ្ធភាពផងតំណាងរាជសហរដ្ឋអាមេរិកប្រចាំរដ្ឋ New Jersey បានថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាសហរដ្ឋអាមេរិកនឹងមិនអនុគ្រោះដល់ប្រទេសវៀតណាមទេប្រសិនបើវៀតណាមនៅតែមិនធ្វើឲ្យប្រសើរខាងការគោរពសិទ្ធិមនុស្សលោកបន្តថាអ្វីដែលសភាសហរដ្ឋអាមេរិកអាចធ្វើទៅបាននៅពេលនេះគឺបង្កើតច្បាប់មួយដើម្បីដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចដល់វៀតណាម Thirdly,
I'm the prime sponsor of the Trafficking Victims Protection Act of 2000. That, too, has a series of very... ដោយលោកបានជ្រាបហើយថាខ្ញុំជាអ្នកដឹកនាំបង្កើតច្បាប់មួយដើម្បីប្រឆាំងការជួញដូរមនុស្សនៅវៀតណាមក្នុងឆ្នាំ2000ហើយយើងបានរកឃើញថាវៀតណាមជាប្រទេសមួយដែលរំលោភសិទ្ធិកម្មករមានអំពើជួញដូរមនុស្សនិងការធ្វើទរណកម្មធ្ងន់ធ្ងរហើយដែលសហគមន៍អន្តរជាតិឲ្យចំណាត់ថ្នាក់លេខ3ជាប្រទេសដែលអាក្រក់បំផុតក្នុងការរំលោភសិទ្ធិមនុស្សលើពីនេះទៅទៀតបញ្ហារំលោភសិទ្ធិមនុស្សនៅក្នុងពន្ធនាគារនៅប្រទេសវៀតណាមកំពុងស្ថិតជាចំណោទដ៏ធំមួយក្រុមអ្នកឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិបានធ្វើបង្កេតរកឃើញថាមានករណីមួយចំនួនដែលជនភៀសខ្លួនវៀតណាមហើយដែលជាក្រុមមាននិន្នាការទៅរកលោកសេរីនោះត្រូវបានសមត្ថកិច្ចកម្ពុជាចាប់បញ្ជូនទៅឃុំឃាំងនិងធ្វើទរណកម្មនៅប្រទេសវៀតណាមអ្នកជំនាញខាងផ្នែកសិទ្ធិមនុស្សសម្រាប់ប្រទេសកម្ពុជានិងវៀតណាមអ្នកស្រីសារាគមបានថ្លែងប្រាប់វិទ្យុអេស៊ីសេរីថាកន្លងមកកម្ពុជាបានរំលោភលើអនុសញ្ញាស្តីពីជនភៀសខ្លួនដោយសាររដ្ឋាភិបាលបានបញ្ជូនព្រះសង្ឃខ្មែរក្រោមមួយចំនួនដែលជាសកម្មជនសិទ្ធិមនុស្សទៅឃុំខ្លួននៅវៀតណាមហើយវៀតណាមបានធ្វើទរណកម្មអ្នកទាំងនោះយ៉ាងធ្ងន់ធ្ងរ Well I mean there are cases where dissidents from Vietnam who fled to Cambodia if they were ជនភៀសខ្លួនវៀតណាមខ្លះដែលមកជ្រកកោននៅកម្ពុជាប្រសិនបើពួកគេសកម្មខាងការរិះគន់រដ្ឋាភិបាលវៀតណាមនោះពួកគេប្រកាសជារងនៅសម្ពាធផ្សេងៗរួមទាំងការធ្វើទឹកបុកម្នែងរហូតដល់មានការចាប់បញ្ជូនទៅវៀតណាមវិញជាក់ដែងដូចជាករណីប្រជាជនទឹមសខនដែលគេបញ្ជូនខ្លួនពីខេត្តតាកែវទៅឃុំខ្លួននៅវៀតណាមហើយម្នាក់ទៀតគឺលោកលេជីធ្វេដែលជាមេដឹកនាំកម្មករនៅពេលលោកមកដល់កម្ពុជាក្នុងឆ្នាំ2007ដើម្បីសំសិទ្ធិជ្រកកោនផ្នែកនយោបាយនោះក៏ត្រូវបានចាប់ខ្លួនបាត់ទៅហើយគ្មានដំណឹងតទៅសោះរហូតមកដល់ពេលនេះដូច្នេះវាបង្ហាញយ៉ាងច្បាស់ថាកម្ពុជាមិនមែនជាឋានសួគ៌ដ៏មានសុវត្ថិភាពក្នុងការអនុវត្តសិទ្ធិបញ្ចេញមតិបានទេដោយសារសមាជិកកម្ពុជាអាចចាប់ខ្លួនអ្នកទាំងនោះបញ្ជូនទៅវៀតណាមវិញហើយវៀតណាមនឹងធ្វើទរណកម្មធ្ងន់ធ្ងរការអះអាងរបស់អ្នកស្រីសារាខមធ្វើឡើងនៅក្នុងសភាសហរដ្ឋអាមេរិកកាលពីថ្ងៃប្រហ័សបន្ទាប់ពីសន្និសីទបង្ហាញរបាយការណ៍មួយស្តីអំពីការធ្វើទរណកម្មទៅលើអ្នកទស្សនយោបាយនិងអ្នកទស្សនសាសនាក្នុងប្រទេសវៀតណាមនេះមិនមែនជាលើកទី1ទេសម្រាប់កម្ពុជាក្នុងការបញ្ជូនខ្លួនអ្នកដែលសុំសិទ្ធិជ្រកកោននៅកម្ពុជាទៅប្រទេសដើមរបស់គេវិញនោះកាលពីឆ្នាំ2009កម្ពុជាក៏បានចាប់បញ្ជូនជនភៀសខ្លួនជនជាតិ Uyghur ចំនួន20នាក់ទៅប្រទេសចិនវិញដែរជាថ្នូរទៅនឹងការផ្តល់ប្រាក់កម្ចីដែលមានការប្រាក់ទាបចំនួន 1,000 លានដុល្លារសហរដ្ឋអាមេរិករបស់ចិនមកដល់កម្ពុជាអ្នកស្រីសារាខមមានប្រសាសន៍ថាកម្ពុជាបានរំលោភលើអនុសញ្ញាស្តីពីជនភៀសខ្លួនក្នុងនាមកម្ពុជាជាប្រទេសម្ចាស់ហត្ថលេខីនោះអនុសញ្ញាស្តីពីជនភៀសខ្លួនចែងថារាល់ប្រទេសជាម្ចាស់ហត្ថលេខីទាំងអស់មិនត្រូវបញ្ជូនជនភៀសខ្លួនទៅកាន់ប្រទេសដើមរបស់គេជាដាច់ខាតប្រសិនបើប្រទេសនោះជាប្រទេសដែលអាចធ្វើឲ្យជីវិតនិងសេរីភាពរបស់ពួកគេជួបនឹងភាពប្រថុយប្រថានវត្ថុអសិរ័យមិនអាចសុំសេចក្តីអធិប្បាយពីសមាជិករបស់កម្ពុជាបានទេកាលពីថ្ងៃសុកជនភៀសខ្លួនជាច្រើនដែលត្រូវសមាជិកកម្ពុជាបញ្ជូនខ្លួនទៅកាន់ប្រទេសចិនប្រទេសវៀតណាមតែរងនៅទណ្ឌកម្មធ្ងន់ធ្ងរហើយអ្នកខ្លះទទួលទោសដល់យុឆ្នាំជាក់ស្ដែងទៅនឹងការធ្វើទរណកម្មក្នុងមន្ទីរឃុំឃាំងនៅប្រទេសវៀតណាមនេះដែរព្រះបាជគុណដាញ់ថុលជាព្រះសង្ឃខ្មែរកម្ពុជាក្រោមមានថេរដីកាថាសមាជិកវៀតណាមឃុំខ្លួនព្រះអង្គក្នុងគុកងងឹតរយៈពេល6ខែដោយបង្អត់ចង្ហាន់ព្រះបាជគុណបន្តថាក្រមអាជ្ញាធរវៀតណាមបានចាប់សម្រាប់ស្មងជីពរព្រះសង្ឃវាយបញ្ចូលគុកដូចជាសត្វធាតបើពេលដែលចេញពេលដែលគេចាប់អាត្មាដាក់ពន្ធនាគារហ្នឹងគឺពួកហ្នឹងគេចាប់សម្រាប់ទាំងកម្រលយ៉ាងដោះគឺយើងថាសម័យប៉ុលពតយើងមិនដឹងថារបៀបយ៉ាងណានេះប៉ុន្តែពេលដែលចាប់ពួកអាត្មា5អូនហ្នឹងគឺចាប់សម្រាប់ស្មងជោគហើយបញ្ជូនចងឡើងឡានបោះឡើងឡានដូចជាចាប់ជូកចងអញ្ចឹងគេដាក់ពន្ធនាគារដាក់ពន្ធនាគារទាំងសម្រាប់ស្មងជោគអត់មានឧបជាអត់មាននៅក្នុងវត្តវារាមអីគឺពួកហ្នឹងនាំគ្នាមកចាប់ពួកអាត្មាសម្រាប់ស្មងជោគបោះចូលគុកចឹងឡងព្រះរាជគុណដាញ់ផលមានធរណីកាថានៅពេលដែលព្រះអង្គជាប់ក្នុងគុកងងឹតនៅប្រទេសវៀតណាមកាលពីឆ្នាំ2009នោះព្រះអង្គតែងរងនឹងការវាយធ្វើទរណកម្មនិងបង្អត់អាហារយ៉ាងធ្ងន់ធ្ងរហើយរហូតមកទល់ពេលនេះសុខភាពរបស់ព្រះអង្គតែងមានការព្រួយបារម្ភច្រើននិងសុបិនអាក្រក់ជារៀងរាល់យប់ថែមទៀតបានទៅជួបពេទ្យអាមេរិកដែរបានប៉ុន្តែគេអត់បានធ្វើពិនិត្យសុខភាពអីទេគ្រាន់តែធ្វើថែខាងចិត្តសាស្ត្រពួកបាន
ធ្វើបទសម្ភាសអីចឹងប៉ុន្តែគេបានអរំលាយថាពួកអាត្មាទាំង5នាក់ហ្នឹងគឺមានការភ្លៀងភ្លាត់មានការវង្វេងជាដើមដោយសារការរំលោភបំពានដោយការសម្លុតគម្រាមកំហែងដើម្បីយកចម្លើយក្រោយពីពេលជិញពីគុកមកហ្នឹងហើយក្នុងពេលជិញក្នុងគុកហ្នឹងត្រូវការវាយដំត្រូវការសម្លុតគម្រាមកំហែងដើម្បីយកចម្លើយពួកអាត្មានឹងធ្វើពួកអាត្មាមានការភ័យនៅសពថ្ងៃហ្នឹងពេលខ្លះនឹករឿងចាស់មកហ្នឹងគឺពេលដែលសឹងទៅក៏មានការសុបិនក៏យកសពហ្នឹងអ្នកទស្សនយោបាយក្នុងគុកងងឹតនៅវៀតណាមភាគច្រើនត្រូវបានគេឃុំឃាំងក្នុងបន្ទប់តូចចង្អៀតទំហំប្រហែល3ម៉ែត្រការ៉េគ្មានកន្ទេលគ្មានមុងគ្មានភួយនិងគ្មានខ្នើយអ្នកទស្សនរស់នៅក្នុងគុកនោះដោយការស្រេកឃ្លានអ្នកខ្លះចាប់សត្វល្អិតធ្វើជាអាហារប្រចាំថ្ងៃនៅពេលជប់គេតែងឮសំឡេងមនុស្សត្រហូរយំដោយសារការឈឺចុកចាប់ពីការធ្វើទរណកម្មរបស់ឆ្មាំគុកដើម្បីសួរចម្លើយទីនោះប្រៀបដូចជាឋាននរក9ជាន់ដែរដែលសំបីតែអាហារក៏ពួកគេមិនអាចមើលឃើញថាតើជាអាហារប្រភេទណាដែរព្រះដាជគុណបញ្ផលមានធរណីកាថាអ្នកទោសមនសិការភិជាច្រើនត្រូវគេវាយបញ្ច្រកឆ្នាំដែលគេមិនឲ្យស្គាល់ថាជាឆ្នាំអ្វីនោះឡើយហើយថានៅពេលដែលអ្នកទោសទាំងនោះត្រូវបានគេដោះលែងឲ្យមានសេរីភាពវិញមនុស្សភិជាច្រើនមានសតិអារម្មណ៍មិននឹងណោហើយ 3-4 ឆ្នាំក្រោយមកក៏ស្លាប់បាត់បង់ជីវិតទៅទៀតរបាយការណ៍របស់លោក Christopher Smith តំណាងរាជសហរដ្ឋអាមេរិកបានឲ្យដឹងថាយ៉ាងហោចណាស់មានអ្នកទោសមនសិការជាង600នាក់ភាគច្រើនជាសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សនិងសកម្មជនសាសនាដែលកំពុងរងការធ្វើទរណកម្មធ្ងន់ធ្ងរក្នុងគុកងងឹតនៅវៀតណាមសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋានក្នុងសហរដ្ឋអាមេរិកបានឲ្យដឹងថារហូតមកទល់ពេលនេះព្រះសង្ឃខ្មែរកម្ពុជាក្រោមចំនួន2អង្គនិងពលរដ្ឋខ្មែរក្រោមចំនួន6នាក់កំពុងជាប់ឃុំឃាំងក្នុងគុកងងឹតរបស់វៀតណាមសហព័ន្ធខ្មែរកម្ពុជាក្រោមទាមទារឲ្យរដ្ឋាភិបាលក្រុងហាណូយដោះលែងអ្នកទោសទាំងនោះឲ្យមានសេរីភាពដោយគ្មានលក្ខខណ្ឌខ្ញុំតាំងសារ៉ាដាវុទ្ធុអាស៊ីសរៃទីរដ្ឋធានី Washington ហ៊ុនសែនជំទាក់ការកបតជាតែប្រយុទ្ធវិធីបំបែកបំបាក់ធ្វើឲ្យឯកោនិងសម្លាប់សត្វគឺជាយុទ្ធវិធីកុម្មុយនីសដែលបានប្រើចាប់ពីឆ្នាំ1978មកដល់សប្តាហ៍នេះសម្រាប់បំផ្លាញសត្វនិងអ្នកប្រឆាំងដោយមិនរើសមុខអតីតរដ្ឋប្រហារថ្ងៃទី5 6 កក្កដាឆ្នាំ1997ការសម្លាប់អ្នកប្រឆាំងនៅឆ្នាំ1998លោកនឹងលោកហ៊ុនសែនកំពុងអនុវត្តយុទ្ធវិធីនេះមកលើកម្មករដែលធ្វើបាតុកម្មសប្តាហ៍ទៀតកម្លាំងនៃប្រជាជាតិខ្មែរគឺដេញហ៊ុនសែនពីអំណាចនិងដេញយួនពីប្រទេសកម្ពុជាតែប្រយ័ត្នមហាបាតុកម្មអាចបង្កើតបានត្រឹមតែកូនកណ្ដោប្រមេះព្រោះតែយើងចាញ់អំបីកលសត្រូវប្រជាជាតិខ្មែរពុំអាចជឿទុកចិត្តលើគណៈបក្សសង្គ្រោះជាតិទាំងស្រុងបានទេហើយដើម្បីជៀសវាងគ្រោះថ្នាក់នយោបាយជៀសវាងការដើរតាមគេដូចសត្វមមៀចូលខ្លួនឬដើរនៅក្នុងរូងភ្នំងងឹតដោយជាបិទភ្នែកក្រុមប្រឹក្សាជាតិអន្តរការជាតែចាំបាច់ក្រុមប្រឹក្សាជាតិអន្តរការបានកើតហើយនៅថ្ងៃទី1ខែមករាឆ្នាំ2014នៅទីក្រុងប៉ារីសក្រុមការជួងជ្រៃនៃបដិវត្តន៍ការជួបសមាគមទេពនិមិត្តនិងអ្នកស្នេហាជាតិនានាដើម្បីដឹកនាំការរំដោះជាតិខ្មែរពីយួនរំលំរបបផ្ដាច់ការហ៊ុនសែននិងអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខ្មែរត្រូវតែងើបឡើងរឿបំរាស់ឲ្យខ្លាំងក្លាដោយខ្លួនឯងតាមគ្រប់មធ្យោបាយដោយប្រទេសនានាដែលគេបានធ្វើមកហើយដោយជោគជ័យស្របតាមកិច្ចព្រមព្រៀងប៉ារីសថ្ងៃទី23 ដុល្លារ 1991ព្រឹត្តិការណ៍នយោបាយនិងសង្គមខ្មែរកំពុងដើរលឿនស្លេងអញ្ញាធម៌បានចាប់លោកពាន់ពើនិងបាតុករ23នាក់ដាក់ពន្ធនាគារមានការបាក់ទង្គិចធ្ងន់ក៏រូបនៅប៉ូលីសនៅកម្មកោនៅតាមផ្លូវជាតិលេខ4សរខេងបានអំពាវនាវឲ្យមានការចរចារវាងបក្សទាំងពីរទីបានប្រកាសថាកងទ័ពគាំទ្រជាតិសាសនាព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញលទ្ធផលបោះឆ្នោតនិងនាយករដ្ឋមន្ត្រីចៅហ៊ុនសែនមកគំអបសង្គ្រោះជាតិឈប់ចរចាឬសហការជាមួយរដ្ឋអំណាចដើម្បីឲ្យហ៊ុនសែនចូលកបតជាតិហើយយ៉ាងយូររលំរលីព្រោះសព្វថ្ងៃប្រទេសខ្មែរមានរដ្ឋាភិបាលចៅសភាចៅនិងនាយករដ្ឋមន្ត្រីចៅបើប្រជ
ជាជាតិខ្មែរក្នុងស្រុកនិងក្រៅស្រុកមានសេចក្តីក្លាហានគ្រប់បដិវត្តកាឈូកនោះប្រជាជាតិខ្មែរនឹងឈ្នះខ្មែរមិនត្រូវទុកឲ្យក្រុមចៅហ៊ុនសែនជន់ក្បត់ជាតិបន្តដឹកនាំប្រទេសនឹងទុកឲ្យយូនធ្វើអាណានិគមនិយមលើស្រុកខ្មែរដោយតែពួកវាបានធ្វើជាង35ឆ្នាំមកហើយនេះទេ